ករណីផ្ទុះការឆ្លងជំងឺកូវីដ -19 នៅតាមរោងចក្រកើនដល់1881នាក់ភាសាអូរឫស្សី434នាក់ភាសាដំកក253នាក់ភាសាអ្នកមាស90នាក់និងភាសាបឹងត្របែក17នាក់ថ្ងៃទី21ខែមេសាឆ្នាំ2021ដោយសុផល រំភិញករណីផ្ទុះការឆ្លងជំងឺកូវីដ -19 នៅតាមអូរងចាក់នានាកម្មកកកម្មការនីនិងអ្នកពាក់ព័ន្ធសរុបចំនួន1081អ្នកត្រូវបានរកឃើញវិជ្ជមានកូវីដ -19 គិតចាប់ពីថ្ងៃទី21ខែមិនិលដល់ថ្ងៃទី20ខែមេសានេះបើយោងតាមអនុគណៈកម្មការស្រាវជ្រាវកូវីដ -19 នាយប់ថ្ងៃទី20ខែមេសាចំណាយករណីផ្ទុះការឆ្លងជំងឺកូវីដ -19 នៅភាសាអូររស្សី អ្នកពាក់ព័ន្ធសរុបចំនួន434នាក់ត្រូវបានរកឃើញវិជ្ជមានកូវីដ -19 គិតចាប់ពីថ្ងៃទី29ខែមិនិនាដល់ថ្ងៃទី20ខែមេសារីឯករណីជំងឺកូវីដ -19 នៅខេត្តដាំកូអ្នកពាក់ព័ន្ធសរុបចំនួន253នាក់ត្រូវបានរកឃើញវិជ្ជមានកូវីដ -19 គិតត្រឹមថ្ងៃទី20ខែមេសាម៉ោង10:43នាទី ចំណែកករណីជំងឺកូវីដ19នៅខេត្តមាសអ្នកពាក់ព័ន្ធសរុបចំនួន90នាក់ត្រូវបានរកឃើញវិជ្ជមានកូវីដ19កត់ត្រឹមថ្ងៃទី19ខែមេសាម៉ោង15:10នាទីចំពោះករណីជំងឺកូវីដ19នៅខេត្តបឹងត្របែកអ្នកពាក់ព័ន្ធសរុបចំនួន17នាក់ត្រូវបានរកឃើញវិជ្ជមានកូវីដ19កត់ត្រឹមថ្ងៃទី20ខែមេសា